នៅចិនណាសម្លតាពាំងមួយចាននេះបងប្អូនអើយចង់20ដុល្លារនិយាយទៅខ្ញុំមកតែដាច់ចិត្តហូបដោយសារឃ្លានពេកនិយាយទៅឃ្លានត្រង់បាននឹងមិនហូបហ្នឹងឥឡូវគឺថាខ្ញុំមកហាន់តាពាំងសិនដើម្បីយកទៅស្ងោរអញ្ចឹងថ្លៃជាងគេហ្នឹងគឺតាពាំងហ្នឹងឯងហើយជាមួយនឹងស្អំហ្នឹងឯងរបស់ដែលថ្លៃបំផុតហើយចំពោះតាពាំងគឺថាខ្ញុំទិញមក2ហ្នឹងបងប្អូនឲ្យ1គីឡូគេ20យេនបាត់ហើយនិយាយទៅ1គីឡូគេហ្នឹងកន្លះគីឡូស្រុកខ្មែរយើងទេនិយាយទៅនៅស្រុកហ្នឹង1គីឡូច្រើនដូចនៅខ្មែរយើងមិនបាច់ទេតែបានតែកន្លះគីឡូអញ្ចឹងឥឡូវគឺថាខ្ញុំឈូសវាស្ដើងសិនឈូសវាស្ដើងដើម្បីយកទៅស្ងោរអញ្ចឹងហើយតាពាំងនេះគឺថាខ្ចីល្អខ្លាំងមែនទេបងប្អូនអរគ្នាណាខ្ចីហ្មងហើយអត់សូវហាងទេអត់សូវហាងដូចតាពាំងយើងនៅស្រុកខ្មែរយើងទេអត់សូវហាងខ្លាំងទេស្ងោរត្រឹម10នាទីអីទៅបានហើយបានហូបវិញនិយាយទៅអត់សូវហាងខ្លាំងខ្ញុំមកនៅនឹង6ឆ្នាំ7ឆ្នាំខ្ញុំទៅដាច់ចិត្តហូបសឡុតតាពាំងហ្នឹងឯងព្រោះវាស្អំថ្លៃណាស់ទាំងអស់គ្នាដល់ពេលអញ្ចឹងខ្ញុំអត់ទិញទេខ្ញុំស្ដាយលុយថ្លៃពេកមកស្រុកខ្មែរទិញ1000ហ្នឹងបានតែមិនចេះទិញតែនៅស្រុកនេះអត់ទេថ្លៃអាស្អំអីហ្នឹងពួកអីមានជនជាតិចិនគេលក់ទៅស្អំមកភាគច្រើនសិតតែវៀតណាមហើយថៃទេខៃបងប្អូនខ្មែរយើងអញ្ចឹងទៅដល់ពេលអញ្ចឹងទៅរាំងថ្លៃទាំងអស់គ្នាជួនកាលទៅគេយកមកពីក្រៅស្រុកអីអញ្ចឹងទៅណាដល់ពេលអញ្ចឹងវាថ្លៃណាស់ស្អំហ្នឹងខ្ញុំទិញដូចជា2ខាំកន្លះ35យេននិយាយទៅថ្លៃសាហាវ2ខាំកន្លះ35យេនណាទាំងអស់គ្នាអូយថ្លៃនិយាយទៅចង់4ដុល្លារដែរហ្នឹងឥឡូវហ្នឹងគឺថាខ្ញុំយកតាពាំងខ្ញុំមកស្ងោរសិនខ្ញុំច្បាច់ឲ្យលាងទឹកអីហើយគឺថាខ្ញុំយកមកស្ងោរប្រហែលក្នុង10នាទីទៅបាននិយាយទៅលឿនទេអត់យូរទេបន្ទាប់ពីទុកវាចោលហើយយើងមកមើលបន្លែយើងនេះគ្មានអីទេមានអីដូចស្រុកខ្មែរយើងទេនេះចេះតែដាក់ទៅខ្ញុំហើយនេះវិញផងដែរគឺថាស្អំនឹងឯង35យេនមកកប៉ិតលិតនិយាយវាថ្លៃប៉ុន្តែស្អំគេល្អមែននិយាយទៅអត់មានចាស់មានអីទេខ្ចីលវក់ស្អំគេថាល្អមែនតែម្ដងខ្ញុំមកថាដាច់ចិត្តទិញហ្នឹងក៏ឡើង6ឆ្នាំនិយាយទៅឃ្លានយូរតែខ្ញុំអត់ទិញខ្ញុំខ្ជិលទិញថ្លៃពេកអញ្ចឹងវាខ្ជិលដល់ពេលឥឡូវទ្រាំមិនបានទេតលន់ហូបចិនពេកចាំការទិញនឹងឯងទូថ្លៃក៏ទិញតែវាឃ្លានហើយចាំការទេបន្លែខ្ញុំក៏មិនសូវសបោដូចយើងនៅខ្មែរទេបងប្អូនមានទេមានអីដាក់ហ្នឹងទៅនេះផ្សិតនេះដាក់ទៅនិយាយទៅឧបកិច្ចទៅបើចង់បានបន្លែនៅខ្មែរយើងគ្មានទេនិយាយទៅថាមានតាពាំងឲ្យជាមួយស្អំក៏ថាដើម្បីឲ្យអ្នកទាំងអស់គ្នាក៏ថាឆ្ងាញ់ហើយថាមានតាពាំងមួយស្អំហ្នឹងឯងឥឡូវគឺថាខ្ញុំហាន់សាច់ហ្នឹងខ្ញុំដាក់តែបន្តិចទេព្រោះខ្ញុំអត់សូវជត់ហូបខ្លាញ់ខ្ញុំអត់ថាហូបខ្លាញ់ទៅបើតែមុខដល់មិនអញ្ចឹងដាក់តែបន្តិចទេហូបអត់អស់ផងនិយាយទៅសាច់ហ្នឹងទិញមក50យេនតែដាក់តែប្រហែលជា10យេនអីហ្នឹងដល់10យេនហ្នឹងបន្តិចតែមួយហ្នឹងឥឡូវគឺថាតាពាំងខ្ញុំរួចរាល់គឺថាខ្ញុំយកមកញោមផុកសិនផុកដាក់តែបន្តិចទេតែដាក់ច្រើនហ្នឹងនិយាយទៅដាក់ផុកច្រើនខ្ពុលមិនដឹងខ្ញុំបន្ទាប់ពីញោមផុកញោមអីរួចរាល់គឺថាខ្ញុំដាក់សាច់ចូលមកវាមកស្ទុះទៅងាស់ផែខ្ទង់10នាទីទៀតនិយាយទៅខ្ញុំងាស់ឲ្យសាច់យ៉ាងផុយអញ្ចឹងព្រោះអីតែសាច់ផុយគឺថារួចរាល់ជាការស្រេចឲ្យដាក់គ្រឿងអីទៅអំបិលប៊ីចេងស្ករតែប៉ុណ្្នឹងទៅអ្នកទាំងអស់គ្នាហើយជាការស្រេចហើយចំពោះខ្ញុំវិញគឺថាប៊ីចេងគឺថាខ្ញុំមិនសូវជាហូបច្រើនប្រហែលទេខ្ញុំដាក់តែបន្តិចទៅនិយាយទៅប៊ីចេងហ្នឹងព្រោះអីប៊ីចេងមិនសូវល្អប្រហែលទេចូលយើងហូបកុំច្រើនពេកប៊ីចេងចុងក្រោយគេហ្នឹងគឺថាទឹកត្រីបងប្អូនខ្វះអត់បានគឺទឹកត្រីហ្នឹងឯងដាក់អូហាំងក្រែបន្តិចទៅហើយខ្ទិះដូងហ្នឹងតាមត្រូវដាក់តាមក្រោយប៉ុន្តែគ្រាន់ថាខ្ទិះដូងខ្ញុំកកអ្នកទាំងអស់គ្នាគឺត្រជាក់ពេកទៅដល់ពេលទៅវាកកអញ្ចឹងខ្ញុំដាក់មុនហ្មងទៅវាកកដល់និយាយណាកកហ្មងនិយាយទៅចាក់ចេញមកខ្ទិះដូងហ្នឹងខ្ញុំដាក់តាមខ្ចប់ហ្នឹងទៅបានហើយព្រោះខ្ទិះដូងហ្នឹងឈ្ងុយណានិយាយទៅណាកកហ្មងត្រជាក់ពេកឥឡូវហ្នឹងគឺថាចាប់ផ្ដើមដាក់ផ្សិតឲ្យបងប្អូនព្រោះផ្សិតហ្នឹងវាហាងយូរអញ្ចឹងបន្ទាប់ពីដាក់ផ្សិតហើយគឺថាយើងដាក់បន្លែខៀវចូលតែម្ដងព្រោះអីបន្លែខៀវលឿនណាដាក់តាមមួយស្តបហ្នឹងគឺថាឆ្អិនជាការស្រេចនេះដើមឆ្ងាញ់ណាស់ទាំងអស់គ្នាដើមហ្នឹងដើមនេះសណ្ដែកវាធួយសណ្ដែកយកនិយាយពីឆ្ងាញ់ខ្លាំងមែនតើខ្ញុំចូលចិត្តណាដាក់អាហ្នឹងទៅនិយាយទៅដូចតែគ្នាទេនិយាយទៅស្តៀងតែបន្លែនៅខ្មែរយើងលឹកបាសលឹកអីហ្នឹងស្តៀងតែគ្នាទេអញ្ចឹងឲ្យដាក់វាទៅព្រោះអីហ្នឹងអត់មានលឹកបាសអញ្ចឹងហើយឆ្ងាញ់ណាស់បន្លែហ្នឹងស្លស្លក់អីក៏ត្រូវដែរចុងក្រោយគេក៏ថាដាក់ស្អំបងប្អូនដាក់ស្អំទៅរួចរាល់ជាការស្រេចហើយទូឯងហ្នឹងគឺស្អំមួយថ្ងៃថ្លៃជាងគេនិយាយទៅមួយឆ្នាំហ្នឹងគឺថាថ្លៃជាងគេគឺស្អំហ្នឹងឯងនិយាយទៅស្អំហ្នឹងថ្លៃសាហាវខ្ញុំមកដាច់ចិត្តទិញហូបថ្លៃម៉ងលោកអើយឥឡូវហ្នឹងក៏ថាសម្លតាពាំងខ្ញុំក៏ថារួចរាល់ជាការស្រេចឲ្យបងប្អូនហើយនិយាយទៅបងអបចូលសម្លេងហ្នឹងក៏ថាក្លែនទៀតហើយនិយាយទៅខ្ញុំហូបចិនអត់កើតនិយាយទៅមួយថ្ងៃហូបអត់កើតហ្មងដូចថាឆ្អែតពេកនឹងហូបចិនណាមានស្អីទេមានតែឆាឲ្យសាច់ប្រៃប្រឡាក់នឹងឯងហូបទៅឥឡូវហ្នឹងក៏ថាខ្ញុំដាក់ទឹកត្រីម្ទេសនេះអ្នកទាំងអស់គ្នាញិចម្ទេសខ្ញុំមកក៏ថោជាតិនិយាយទៅខ្ញុំហូបតែម្នាក់ឯងទេនេះនិយាយទៅហូបតែម្នាក់ឯងទេនិយាយទៅហូបម្នាក់ឯងដូចកំសត់ដល់ហើយទៅបានគ្នាទេមិនដឹងឆ្ងាញ់ប៉ុណ្ណាទេនេះគាត់ថាមានអ្នកចេះហូបអញ្ចឹងអាផ្ទះខ្ញុំសូមឲ្យតុកបាយតុកអីហ្នឹងយាយយកទៅលេងបៀអស់លេងអូយាយថាដល់ម៉ោងគឺថាមកផ្ទះខ្ញុំមិនដឹងថៃគាត់ទេមកផ្ទះខ្ញុំយកតុកបាយទៅអស់លេងខ្ញុំនៅទៅរកតុកក្រអីមកកូនខ្ញុំតុករៀនកូនខ្ញុំនិយមហូបបាយនេះសុំតែបីតែខ្ញុំហូបបាយហ្នឹងគោគាត់បខំខ្ញុំទៅពេលខ្លះខ្ញុំហូបបាយតុកគាត់លេងបៀហើយតុកបាយខ្ញុំសោះហ្នឹងតែគាត់លេងខ្ញុំយកគាត់សោះ
នៅស្រុកហ្នឹងតែអញ្ចឹងឯងអ្នកទាំងអស់គ្នាចាស់ចាស់ចំណាស់តាអាយុ60 70អីហ្នឹងអត់ធ្វើអីទេនិយាយទៅនៅផ្ទះលេងបៀអញ្ចឹងទៅមកកាក់អុយលេងមួយថ្ងៃទៅងាយអ្នកទាំងអស់គ្នាអូឈ្នះ2កាក់3កាក់យួនចាញ់3កាក់4កាក់អីអញ្ចឹងទៅនិយាយទៅគាត់ចេះតែលេងទៅសុវ័យគាត់ទៅណាគាត់ចំណាស់គាត់មិនដឹងទៅណាគាត់ចេះតែលេងទៅអង្គុយមួយថ្ងៃទៅងាយឈ្នះ2 3កាក់អីហ្នឹងខ្ញុំអើយខ្ញុំខ្ជិលលេងណាស់ព្រោះឈ្នះប៉ុណ្ណឹងដែរខ្ញុំសុំចិត្តគេចុចទូរស័ព្ទល្អជាងលេងឈ្នះមួយថ្ងៃ2កាក់3កាក់ចាញ់ក៏2 3កាក់ដែរនិយាយទៅហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងបាយបាយ